បាទនេះគឺជាសារពុតចាប់ជ្រូកយកមកគ្រឿងបងបងទីបាទបាទយកមកទីទៅសម្បត្តិយកអាយ៉ាឆ្នាំសោះមកទៅមកទៅ10គីឡូទៅចាក់ទីទៅទៅចាក់ទៅទីទៅអាយ៉ាឆ្នាំស្លាយមកមកយើងត្រូវដាក់ជ្រូកហ្នឹងឲ្យវាដាច់កន្លែងខ្ញុំឲ្យវាទឹកទឹកព្រៃហើយអត់ចង់បញ្ចេញមុខទេអត់ប្រដាក់